ាចាំនឹងឡងហើយយើងទៅដល់ទៅជាយើងហ្នឹងបាទចឹងណានេះទៅខោនេះណាចូលជួយនេះយកថ្មីខ្ញុំទៅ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 ចឹងហ៎កណាតែគាត់ពុនមកពេកហ្នឹងនេះចឹងក៏បានដែរតណាថាចាំតរោក្រៅនៃមុនណាកណារំប្រាក់ចាំស្អែកចាំរៀបណាស្អែកប្រំឡាកណារោមករៀបដល់ចឹងកណាឥឡូវមិនអត់ចោលត្រូវហើយខ្ញុំនេះចាំមួយជាទៅផ្លេចតែតែចោលមែនហ៎កណាតាំងថាមិនហូបអត់ទៅណាមិនខ្ញុំបានបានមកទៅណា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 តោះយើងត្រូវតបកោលោកខំអុយណាមកខឹកៗសំខោតពេលមកទីនេះមកមកទីនេះនេះឲ្យបានចិត្តលោកខំបើខែនេះអីថាស្អីគួយយើងបានណាអា1 2 3នេះនេះទៀត1 2 3ខ្ញុំបាននាំជំនាញញោមព្រះអង្គគ្រូប្រាក់ខុនកាលណាគាត់ចាញ់ញោមបានស្គាល់ព្រះអង្គគ្រូហើយត្រង់ព្រះអង្គជាតាំងបញ្ញវន្តខ្ញុំចង់ជួយជ្រះផ្នែកអក្សរសាស្ត្រនិងសាបលីគាត់ទៅមកចំត្រង់មួយលោកមកគាត់គាត់ខេត្តបាត់ដំបងណាញោមគាត់កម្មវិធីស្គាល់សពខុនសពអីគាត់បានជាតែប៉ះបោះទៅបាទជាដំណឹងតបតបទៀតនេះនេះមើលមើលព្រមមើលនេះពុទ្ធបានពុទ្ធធ្វើអត់ពុទ្ធយកនេះស្ដាប់ថ្មី
Crap. ຕ້ອງໄປບາບໍ່ທ່ານນີ້ຫາເດືອນນາລຸ້ນລຸ້ນຫູຍັງນາຄອມແຕ່ໃຫ້ປົ້ນພ្លຽນພ្លຽນໃຫ້ຕົກຊື່ຊື່ປູມັນມີກະເປດກະເປດຕ້ອງໄປມື້ລົກລົກໃບປະຕູຫມົດຄອນຫັ້ນບໍ່ມີຄືໃບປະຕູຫມົດຄອນជាអ៊ំតេរបស់ខ្ញុំក៏លោកនេះហើយផុតហើយតេទៅបងគ្រូផុតហើយនៅតេទៅថាតេទៅហ្នឹងអត់តេតំទៅហ្នឹងតេទៅលោកនៅតាអញ្ចឹងអត់លោកលោកមុនមុននឹងនៅទេគេនឹងនៅទេបាទតេអ៊ំតេទៅក្នុងលោកក្នុងពុកទៅដល់លោកនៅទេខ្ញុំពងតុបផងអីផងឲ្យមកជួយជំរុញហ៎បាទខ្ញុំកុសផងពីកន្លងឲ្យកន្លងទៅវិញយកមកកុសទៅទៀតដល់ពេលពៀងថាកុសមិនសារទៀតកុសមិនខាងទៀតឯកពុះមកបាទស្ការជុំនឹងពុះអីទៅក្រាលនេះមកតង់សិនគ្រូដើម្បីកុំឲ្យខ្លួនតែយើងក្រាលអើប្រគុណលោកកងនៅវត្តកណ្ណកត់ហើយពីមុនយើងហៅថាអាស្រមកណ្ណកត់ឥឡូវគឺតម្កល់ទុកនៅក្នុងវត្តនឹងឯងព្រះលោកកងនៅទីនេះបាទហើយយើងកំពុងតែរៀបចំបកាយប្រគេនលោកអើលោកទៅទៅសុគតពេលយកពេលថ្មីថ្មីនេះម៉ោង3ជាងនេះបាទម៉ោង3ជាងហើយព្រះអង្គបច្ចុប្បន្ន96ព្រះវស្សាបាទសុំតាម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 
ប់ច្រើនទៅជប៉ុនសូមលោកមកជន់ស្វាយវិញឡើងបែកដាក់ខោស្វាយមិញជន់ស្វាយបែកតោះជួយរកកម្លាំងចិត្តទៅនោះដោះពីងក្រាណាគ្រូជុំបងស្គ្រូនថងគេមអា1 2 3 4 5ត្រង់គ្នាតាមនេះរួចទេអត់ដូចចឹងជឿយទេហ្នឹងឯងរួចជឿយទេនេះហ่าជឿយទេអ
គេនេះសិនដាក់ដាក់ខាងនេះវិញហ ត្រួតត្រួតក្រងឬចពោចពោក្រងចង់ជើងតែដាក់ចង់ជើងអញ្ចឹងយើងរៀបកន្លែងហ្នឹងតែតែប្រែទៅទៅគាត់ទៅអកាអូអកាទៅ
អឺមេគុណអឺមេគុណទៅសុំសុំតោះអូមួយខាងនេះគ្រូគឺទេញនោះផុតណាបងមានជើងវានឹងជើងឥឡូវគេប្រសពបានលើកមកដល់លើសាលាសាលាធម្មសភាហើយបាទពុកទៅរៀបចំពុទ្ធធូបហើយនឹងអត់តែមានពុទ្ធបរិស័ទណាចូលរួមណឡើយទេដោយសារតែដំណឹងកំពុងតែផ្សព្វផ្សាយបន្តបន្តទៅដល់សិស្សគុណក៏ដូចជាពុទ្ធបរិស័ទដែលចង់មកថ្វាយបង្គំព្រះអង្គជាលើកចុងក្រោយនៅវត្តគុណកតឥឡូវក៏ព្រះអង្គព្រះមេគុណលោកនិមន្តមកដល់ការជួបរួមលេខនៅមរណទុក្ខជួយយកបច្ច័យទៅណាមកយកមកមានបានទៅមកបងមានគន់លោកមន់ផងស្គូលកណាទីមន់អឺដាក់ថាហើយចឹងក៏បានណាបង
អូមេគុណលោកបាំងសកលប្រកេនប្រាក់ខុនអង្គសកត់នៅវត្តកណ្ណកត់វត្តកណ្ណកត់ខេត្តបាត់ដំបងលោកប្រាក់ខុនអង្គជាសាស្ត្រាចារ្យភាសាបាលីyou
កាន់វិញដំណើររលែងជើងនេះនេះមើលស្វាយតោះលើទៀនហ្នឹងទៅចិត្តទៅគុណ
ដើម្បីអ្នកអត់ទិញផ្នែកជំនាញ